អរគុណយើងមានព័ត៌មានពីខាងខេត្តកំពង់ឆ្នាំងចាគឺចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងមនុស្ស3នាក់ត្រូវបានអមាតិចធ្លាក់ទឹកម្នាក់របួសធ្ងន់កំពុងតែសម្រាកក្នុងមន្ទីរពេទ្យចាគឺអមាតិចចាគឺបរិសុទ្ធនឹងយុវជន ហេតុការណ៍នេះបានកាត់ឡើងនៅវេលាម៉ោង4:30នាទីក្នុងទន្លេចំណុចមុខវត្តគុណស្ថិតនៅក្នុងភូមិផ្លូវវត្តឃុំឆ្នុកទ្រូស្រុកបរិបូរណ៍ក្រុមគ្រួសារជនរងគ្រោះបានដឹងថានៅសៀលថ្ងៃទី12ខែកញ្ញាបរិសុទ្ធនិងយុវជន4នាក់នៅក្នុងភូមិឆ្នុកទ្រូឃុំឆ្នុកទ្រូបាននាំគ្នាជិះកាណូតមួយគ្រឿងទៅដាក់មោងនៅចំណុចខាងលើពេលល្ងាចត្រឡប់មកវិញក៏បានបើកកាណូត បាត់ចុះបាត់ឡើងតាមកម្ពុជាប្រៃចៃដាននោះគឺបានបុកនៅសបុកអមាល់មួយនៅក្នុងកម្ពុជាប្រៃបណ្ដាលឲ្យសត្វអមាល់នោះគឺដេញតិចធ្លាក់ទឹកទន្លេគ្រប់គ្រប់គ្នាបន្ទាប់មកពួកគេបាននាំគ្នាមុជក្នុងទឹកហែលចេញឆ្ងាយពីកន្លែងគ្រោះថ្នាក់ពេលនោះក៏មានយុវជនម្នាក់ឈ្មោះថាម៉នអាយុ15ឆ្នាំក៏ត្រូវបានមិនត្រូវបានសត្វអមាល់តិចឡើយរូគេក៏បានជួយស្រង់គ្នាឡើងលើកណូតជិះជន់រងគ្រោះ ចាសសំតោគឺដឹកជនរងគ្រោះចាតាំងបីអ្នកនោះជិះទៅកាន់លំនៅឋានវិញជនរងគ្រោះទាំងបីអ្នកត្រូវបានក្រុមគ្រួសារដឹកបញ្ជូនមកកាន់មន្ទីរពេទ្យបង្អែកស្រុកបរិបូរណ៍នៅវេលាម៉ោង7:15ដល់5:00នាទីយប់ដើម្បីឲ្យក្រុមគ្រូពេទ្យជួយសង្គ្រោះហើយយុវជនដែលត្រូវសត្វអមាល់តិចច្រើនជាងគេពើតជោគចាប់រហូតដល់សន្លប់រូបនោះមានឈ្មោះថាសាំងចន្ទថនអាយុ21ឆ្នាំ កំពុងស្នាក់នៅក្នុងបន្ទាយពេទ្យចាគឺទទួលនៅការសង្គ្រោះបន្ទាន់ពីក្រុមគ្រូពេទ្យរូបគេគឺជាកូនទី2ក្នុងចំណោមកូន7នាក់នៅក្នុងគ្រួសារមួយហើយឪពុកគេនឹងឈ្មោះថាសឿសម្បត្តិអាយុ49ឆ្នាំហើយម្ដាយនឹងគឺឈ្មោះប៊ុនធឿនជីវភាពក្រីក្រជាអ្នកប្រកបមុខរបរនេសាទចំណែកឯឈ្មោះឡុងអាយុ31ឆ្នាំនិងឈ្មោះម៉លអាយុ15ឆ្នាំគឺត្រូវសត្វអមាតិច តែពីទៅ3មេតែប៉ុណ្ណោះគឺមិនបានសម្រាប់នៅក្នុងមន្ទីរពេទ្យទេហើយនេះគឺជាលើកទី3ហើយដែលកើតមានក្នុងឆ្នាំនេះគឺមនុស្ស5នាក់ហើយនៅក្នុងខេត្តកំពង់ឆ្នាំងនៅលោកភូមិរាត្រូវសត្វអមាតិចហើយក្នុងនោះជនរងគ្រោះមាន2នាក់ស្លាប់កន្លងមកមានឥឡូវនេះសរុបទាំង3នាក់នេះទៀត5នាក់ហើយអញ្ចឹងមាន2នាក់មុននោះស្លាប់អញ្ចឹងអ្នក3នាក់ក្រោយនេះសំណាងគ្រាន់តែគាត់រងរបួសក៏ប៉ុន្តែសត្វអមាតិចនេះសូមជម្រាបជូនផងដ
ក្រាន់តែហៅមកដល់ក៏ប៉ុន្តែកាលណាបើតិចច្រើនមេវាអាចដល់គ្រោះថ្នាក់បាត់បង់ជីវិតបានចា៎